Ok, សួស្តីអ្នកនរគ្នាហើយវីដេអូនេះខ្ញុំបាទក៏ចង់ review ខ្លះតាក់ទងទៅនឹងអ្នកដែលលេងនគរថ្មីណាយើងនឹងស្រាប់ហើយក្នុងការលេងនគរថ្មីវាពិបាករក item ណាបាក់ហុកក៏យើងពិបាកបាក់ចិត្តក៏យើងពិបាកអាហ្នឹងយើងមិនចាំបាច់និយាយទៅលើមូនទេប៉ុន្តែបើសិនជាករណីអ្នកដែលគេមានលុយលេងអញ្ចឹងវាអត់ពិបាកអីទេក្នុងការរក item ណាហើយជាក់ស្ដែងខ្ញុំបបាក់រោសំបីតាអាចក៏ខ្ញុំបបាក់រោដែរហើយដើម្បីធ្វើបានអាចទី1យើងត្រូវធ្វើការវាយឆាំឆាំបាឆាំបានបាក់នេះឡើយនេះណានេះឡើយនេះហើយទី2យើងត្រូវការយក token ES ដើម្បីធ្វើការដូរខ្ញុំជឿជាក់ថាអ្នកទាំងអស់គ្នាប្រហែលជាដឹងហើយរបៀបនៃការធ្វើហ្នឹងនេះទុកខាន់ផាជានៅម្ដងមេបាននេះផាជាមានលក់អត់ឃើញមានលក់អស់ដល់មុខនេះទុកខាន់អឺមហីអូខេហើយមួយទៀតបើសិនខណ្ឌនេះយើងចង់បានមួយទៀតយើងអាចធ្វើតាមវិធីសាស្ត្ររបស់ខ្ញុំយើងអត់ចាំបាច់វៃឆាំបើយើងអត់ចាំបាច់យកទុកខាន់បាក់តដោយើងអាចតែញ៉ៃទីមកស្គូលដើម្បីធ្វើការដូរហើយក្នុងការដូរនេះគឺខ្ញុំចង់បានអាចបើសមួយមួយទេប៉ុន្តែក្នុងការដូរវា random ទេយើងអត់ដឹងថាវាបានស្អីទេណាហើយឥឡូវយើងមកមើលពួកគ្នាតើយើងចង់ដូរយកបបអាចមួយតើយើងត្រូវការចំណាយអាចទីមកយើងវាយឆាំផើនឹងប្រមាណអឺមិនខ້ອຍពីយើងដូរបាក់ចិត្តទេណានេះអាចត្រូវការ80ណាត្រូវការ80ដើម្បីទទួលបានប្រអប់អាចមួយហើយអញ្ចឹងយើងត្រូវការតែញ item for school 8អូខេឥឡូវខ្ញុំមាន12ណាខ្ញុំមាន12ហើយបើសិនជាករណីនេះយើងបើកយកអាមួយ10ណាកុំយកអាមួយ5ណាអូខេបញ្ជាក់តិចណា item នេះយើងអាចចូលវៃឆាំផើបានណាយកវៃឆាំផើបានណាយើងត្រូវការ8អានឹង125 goal អល់ប្រាដែរ125 goal ណាបើយើងដូរបានអាចបើមួយមួយយើងចំណេញណាតែយើងដូរបាក់ផ្ទះនឹងយើងខាតអានឹងនិយាយមកទៅយើងបត់ថយអល់ប្រាដែរយើងបត់ថយណាបើយើងបានវាល្អព្រោះអាចបើមួយអាចបើមួយមួយថ្លៃអល់ប្រាដែរមួយប្រហែលជាល្បាក់យើងនឹងវាថាថោកទៅប្រហែលជា300 goal ហើយចានេះមិនយើងទិញ125 goal ហ្នឹងអញ្ចឹង8អស់តែប្រហែលហ្នឹងប្រហែលជា100 200 goalជាងនេះទេនេះដូរចំណាញ់ជាងណាអូខេឥឡូវយើង start ដូរទាំងអស់គ្នាយកនេះយកនេះអូខេនេះអូខេលើទៅបំ80ខ្ញុំមាន80ទេអឺចាប់នេះបាក់ខំខ្ញុំសុំមើលសិនអូខេចាំបន្តិចណាខ្ញុំត្រូវដូរមែនទេនេះខ្ញុំត្រូវដូរនេះយកពី3មក2វិញមែនទេអូខេជិះមាន80មាន80មកអូខេនេះយកពណ៌ហ្នឹងមកវិញណាយើងនិយាយដូរយកពណ៌ហ្នឹងមកវិញសិនណាតើមកទីយើងចូលទៅដូរយើងអាចដូរតលាក់តែយើងដូរតឡើងដូចជាអត់កើតទេណាដូរតលាក់បានអានេះវៃឆាំបើបានទេអូខេនេះអាចនេះមកយើង confirm មកណាបានប្រអប់មួយហើយពេលដែលយើងបើកដូចក្នុងនោះវាមាន4 5អាចមិនដឹងទេខ្ញុំអត់ចាំដែរណាអូខេហើយមួយទៀតបើយើងយក token បាក់តដូយើងដូរនៅតាមម្ដុំនេះតាមម្ដុំនេះនេះតានេះនេះ food trader នេះដូរតានឹងដូចជាអស់ goal ណាពេលយើងដូរបានពេលយប់ដូចជាម៉ោង7ហើយយើងដូរបានហើយអូខេឥឡូវយើងធ្វើការបើកប្រអប់ទាំងអស់គ្នា
ta ai bạn ai để nhầm chọn bạn nọ nhầm sang sai ta ở bạn đi ok lấy start bạn pop pop ok dùng biên ad mũi dùng bằng ta ad nó chỉ ad bơm mũi mũi được còn vậy gì nè lấy dùng chạm mũi ngọt nhé mũi luna nó chỉ ad bỏ y giật đấy ad ad này ad speed bỏ y ấy ad này có ad y ấy đấy pop chọc chẳng miễn tha pram ad nhầm bạc máu cứ gặp bạn ấy thế chẳng cứ xa bong này anh ấy tôi chẳng pram chẳng miễn tha dương vật thôi đi bất sinh cả này dương bạc máu thành thống bà ad dương chọn bán ok đó bà hạ bỏ dương chọn bán thế nó cứ bà là mùi xiên được nhầm chẳng á ok chẳng bố ca thành thống bạc vô ad miễn tập bẩn nâng này còn tha bây giờ dương bạc vô bọc vô đắp hay dương vô bị chen vô vài muối hay mà dương vô đồ vô ad còn tay cạn này dương đố cứ việc thành thống tìm mình và có tháp ban át bơ mùi mũi đều vậy thì dương chọn bán này nè ok up là đó con tên ta support ở channel Razer Gaming bye bye tất cả các bạn bye bye.